ប្រវត្តិរូបសង្ខេបអ្នកព្រះភិរមភាសាអ៊ូហៅង៉ុយគេមិនដឹងពីថ្ងៃខែកំណើតរបស់អ្នកភិរមភាសាអ៊ូហៅង៉ុយទេប៉ុន្តែឯកសារខ្លះបានអះអាងថាលោកប្រសូតនៅឆ្នាំ1865នៅភូមិព្រៃអណ្ដូងស្វាយឃុំកំបោស្រុកភ្នំពេញបច្ចុប្បន្នគឺជាស្រុកអង្គស្នួខេត្តកណ្ដាលចំពោះឈ្មោះង៉ុយនេះជាឈ្មោះហៅក្រៅដែលឪពុកម្ដាយលោកហៅសម្គាល់រុកលោកតែឈ្មោះដើមគឺអ៊ុកអ៊ូតែអ្នកផងនិយមហៅលោកថាង៉ុយនេះជាងហើយកិត្តិយសរបស់លោកល្បីខ្ទរខ្ទារមកដល់ពេលសព្វថ្ងៃគាត់អ្នកផងស្គាល់តាមរយៈនាមនេះផងដែរឪពុករបស់លោកមាននាមអ៊ុកធ្វើជាមេឃុំកំបោស្រុកភ្នំពេញខេត្តកណ្ដាលមានក្រុមងារជាចៅពញាធំធីរ៉ាឯម្ដាយនាមអៀងជាកូនស្រីចៅពញាមុខមេឃុំឃុំស្ពានថ្មនៅស្រុកនឹងខេត្តជាមួយគ្នាចំពោះជីតានិងក្រុមគ្រួសាររបស់លោកមានពុជពងត្រកូលខាងខ្សែម្ចាស់អង្គពុកហើយឪពុកម្ដាយរបស់លោកត្រូវជាបងប្អូនជាទួតមួយនឹងគ្នាវ័យកុមារភាពរបស់អ្នកព្រះភិរមភាសាអ៊ូហៅង៉ុយកាលនៅវ័យកុមារភាពឪពុករបស់លោកបាននាំរុកលោកឲ្យទៅសំណាក់រៀនសូត្រនឹងលេខនពុនក្នុងសំណាក់លោកគ្រូចៅអធិការវត្តបឹងចោនៅស្រុកកំណើតរបស់លោកកុមារអ៊ុកអ៊ូហៅង៉ុយជាកុមារមួយរូបដែលមានភាពឧស្សាហ៍ព្យាយាមនិងយកចិត្តទុកដាក់នៅក្នុងការសិក្សារៀនសូត្រក៏ដូចជាធ្វើកិច្ចធ្វើវត្តចំពោះព្រះសង្ឃពុំដែលធ្វើប្រហែសម្ដងណាឡើយដោយសារតែសក្តិឧស្សាហ៍ព្យាយាមនេះហើយដែលបានធ្វើឲ្យប្រជាអធិការវត្តក៏ដូចជាព្រះសង្ឃឯទៀតកាត់ក្តីអាណិតស្រឡាញ់ដល់កុមារនេះគ្រប់គ្នាក្រោយមកលោកក៏បានបំពេញភ្នួរជាសាមណេរដើម្បីបានបន្តសិក្សាព្រះធម៌រហូតទាល់តែចេះសក្តិធម៌ក្នុងព្រះគម្ពីរនានាបានយ៉ាងជ្រៅជ្រះការសិក្សាពីសំណាក់គ្រូបាអាចារ្យនៅក្នុងទីវត្តអារាមការអាយុ21ឆ្នាំសាមណេរអ៊ូបានបំពេញឧបសម្បទាជាភិក្ខុភាវៈពេញលេញដោយមានឧជាយៈព្រះនាមសាសមានព្រះគ្រូសោតព្រះនាមអង្គជាអនុសាវនាចារ្យនិងគ្រូសោតនាមជ្រូកជាកម្មវិចារចារ្យដោយសារតែចង់មានចំណេះដឹងឲ្យកាន់តែទូលាយស្ដីពីព្រះធម៌ភិក្ខុអ៊ូក៏បានរៀនប្រែប្រត្រៃបៃដកពីសំណាក់លោកគ្រូអាចារ្យទឹកគង់នៅវត្តអង្គបង្ចកភូមិស្គរបែកឃុំបាយចានស្រុកភ្នំពេញខេត្តកណ្ដាលបន្ទាប់ពីរៀនចេះដឹងពីការប្រែប្រត្រៃបៃដករួចហើយភិក្ខុអ៊ូក៏បានរៀនបន្ថែមនៅវិបស្សនាកម្មដ្ឋានពីសំណាក់អាចារ្យនានាជាច្រើនកន្លែងទៀតក្រោយលាចាកសិក្ខាបទមកជាគ្រហស្ថវិញចំណេះដឹងដែលបានមកពីការសិក្សានេះឯងបានសំលមមនឹងប្រកបជីវភាពបានស្រួលបួរហើយលោកក៏បានលាចាកសិក្ខាបទមកជាគ្រហស្ថវិញក្រោយមកជាគ្រហស្ថវិញលោកក៏បានរៀបអាពាហ៍ពិពាហ៍ជាមួយភរិយាឈ្មោះអិនដែលប្រកបរបរជាអ្នកស្រែចម្ការធម្មតាបន្ទាប់ពីរៀបការរួចរុកលោកនិងភរិយាក៏ទទួលបានចំណងដៃនៅកូន6នាក់សុទ្ធតែប្រុសដែលមាននាមដូចជាជួងជេងចាចិនចង់និងចៅក្នុងចំណោមកូនប្រុសទាំង6របស់គាត់គេរមែងស្គាល់ច្បាស់នាមនិងសកម្មភាពរបស់កូនប្រុសទី5របស់លោកគឺនាមថាចង់ឬដែលអ្នកផងទូទៅតែងតែកំណត់ហៅថាអាចារ្យចង់នេះជាងគេអាចារ្យចង់ធ្លាប់បានបួសរៀនសូត្រមានចំណេះដឹងជ្រៅជ្រះលើវិស័យព្រះពុទ្ធសាសនានិងអក្សរសាស្ត្រជាតិហើយលោកក៏បាននិពន្ធស្នាដៃមួយចំនួនផងដែរដូចជាច្បាប់គោរពមាតាបិតាពុទ្ធប្រវត្តិនិងពាក្យកាព្យជាដើមប្រជាប្រិយភាពរបស់អ្នកព្រះភិរមភាសាអ៊ូហៅង៉ុយក្នុងជីវភាពជាកសិករនេះតាង៉ុយលោកមានប្រជាប្រិយភាពខ្លាំងណាស់ដោយសារតែថ្វីមាត់មានវោហារសព្ទពូកែនិងចេះដឹងច្រើនពីរឿងធម៌អាហើយត្រូវបានអ្នកស្រុកគោរពកោតខ្លាចរុកលោកចាត់ទុករុកលោកជាអ្នកចេះដឹងមួយរូបក៏ដូចជាចាស់ប្រតិចាមួយរូបប្រចាំភូមិស្រុកទោះបីជារុកលោកបានលាចាកសខាបត់មកជាក្រហស្ថហើយក្តី
គូនអ្នកស្រុករមែងតែងមកអញ្ជើញរូបលោកឲ្យទៅសម្ដែងធម៌ទេសនាក្នុងពិធីបុណ្យផ្សេងផ្សេងដូចជាព្រះសង្ឃធម្មកថាផងដែរចំណងចំណោចិត្តនិងរូបរាងរបស់អ្នកព្រះភិរមភាសាអ៊ូហៅង៉យលោកតាង៉យនិយមចូលចិត្តស្លៀកតែសំពត់ក្បិនពាក់អាវកត្រង់សពាក់ស្បែកជើងផ្ទាត់តាមរបៀបខ្មែរសុទ្ធសាធលោកមានមាឌធាត់ក្រអាញកាត់សក់ច្រងថ្ងាស់ទូលាយដោះពោះស្អុយតែដំណើររៀងខែងរៃណាស់ហើយសម្លេងលោកក៏មានទឹកដមក្រអៅនៅពេលនិយាយនឹងទេសនាម្ដងម្ដងដែលជាហេតុធ្វើឲ្យអ្នកផងចូលចិត្តស្ដាប់លោកណាស់ទេពកោសលរបស់អ្នកព្រះភិរមភាសាអ៊ូហៅង៉យលោកតាង៉យក្រៅពីចេះស្មូតសូត្រធម៌ទេសនានានាហើយនោះលោកក៏ចេះច្រៀងនិងដេញសាដៀវផងដែរជាមួយនឹងសំនៀងដ៏ពីរោះចម្រៀងដែលលោកលើកយកមកច្រៀងច្រើនជាពាក្យទូន្មានប្រៀនប្រដៅដល់ជននានុជនខ្មែរទូទៅឲ្យខិតខំរៀនសូត្រសង្វាតររបររស៊ីអប់រំសិលធម៌អប់រំពីរឿងបន់បាបជាដើមកាប់ឃ្លងទាំងនេះហើយដែលបណ្ដាធ្វើឲ្យឈ្មោះរបស់លោកកាន់តែល្បីខ្ទរខ្ទារទៅឲ្យស្រុកឆ្ងាយឆ្ងាយនាំឲ្យមានមនុស្សមកអញ្ជើញលោកទៅច្រៀងនៅសឹងតែគ្រប់ខេត្តខណ្ឌទាំងអស់នៅក្នុងប្រទេសកម្ពុជារៀងរាល់ពេលរដូវរំហើយក្រោយការច្រូតកាត់រួចលោកតែងតែធ្វើការទេសនាច្រៀងជាមួយនឹងសំនៀងសាដៀវដើម្បីដាស់តឿនក្រើនរំលឹកនិងទូន្មានដល់ជននានិជនឲ្យខិតខំសង្វាតរស៊ីកុំខ្ជិលច្រអូសត្រូវចេះសង្វាតរៀនសូត្រត្រូវចេះសាមគ្គីគ្នាត្រូវសង្វាតរប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃផងនិងត្រូវបង់ពន្ធជូនរាជការបារាំងផងដែរលោកមានដៃគូច្រៀងសាដៀវម្នាក់ដែលមានសំនួនវោហាមិនចាញ់រូបលោកផងដែរនោះគឺលោកចំតុបសាន់នៅឃុំភ្លើងឆេររទេស្រុកភ្នំពេញខេត្តកណ្ដាលតាមដំណើរថារាល់ពេលដែលលោកតាង៉យនិងជំទប់សានពើប្រទះច្រៀងជួបគ្នាម្ដងម្ដងអ្នកផងទាំងឡាយតែងតែផ្អើលនាំគ្នាទៅស្ដាប់ទោះខ្លួនស្ថិតនៅឆ្ងាយយ៉ាងណាក៏ស្កាត់ទៅស្ដាប់លោកទាំងពីរច្រៀងផងដែរចម្រៀងដែលលោកទាំងពីរលើកមកច្រៀងនោះមិនមែនជាចម្រៀងឆ្លើយឆ្លងលេងសើចអត់ន័យអត់ខ្លឹមសារនោះទេគឺតែងតែលើកនិយាយពីការអប់រំនោះឲ្យចេះរស់នៅនិងរឿងធម៌អាចជាដើមក្រៅពីការច្រៀងជូនអ្នកផងទាំងឡាយស្ដាប់លោកតាក៏ធ្លាប់ច្រៀងថ្វាយព្រះករុណាព្រះបាទស៊ីសវត្តហើយព្រះករុណាទ្រង់សពរិហរតីយ៉ាងខ្លាំងចំពោះថ្វីមាត់របស់លោកតាង៉យហើយទ្រង់ក៏បានសពរិហរតីប្រទាននៅរង្វាន់ជាប្រាក់និងគោរមងារជាអ្នកព្រះភិរមភាសាថែមទៀតផងក្រោយមកទៀតកិត្តិនាមរបស់លោកតាក្រុមង៉យបានលេចឮទៅដល់លោកសុកសដេះដែលជាសមាជិកសាលាបារាំងចុងបូព៌ានិងជាអ្នកឯកទេសមួយរូបលើបញ្ហាវប្បធម៌ខ្មែរលោកសដេះដែលជាភាសាខ្មែរផងនោះបានស្ដាប់លោកតាក្រមង៉យច្រៀងយ៉ាងយកចិត្តទុកដាក់គ្រប់ពាក្យសម្ដីដែលលោកតាក្រមង៉យបានច្រៀងដោយសេចក្តីពេញចិត្តជាអណិតពេលមួយនោះលោកសដេះមានបេសកកម្មខាងស្រាវជ្រាវតម្រូវឲ្យលោកទៅឯក្រុងបាងកកហើយចំពេលនោះស្ដេចសៀមព្រះនាមប្រជាធិបុកក៏ចាត់ព្រះអង្គម្ចាស់ទម្រង់រាជានុភាពឲ្យមកចូលគាល់ព្រះបាទស៊ីសវត្តដើម្បីសូមអញ្ជើញលោកតាក្រមង៉យឲ្យចូលទៅច្រៀងថ្វាយព្រះចៅសៀមត្បិតលើល្បីសំនួនវោហាខ្ពស់នៅឆ្នាំ1930លោកសដេះនៅលោកតាក្រមង៉យក៏បានធ្វើត្រឡប់មកប្រទេសកម្ពុជាវិញហើយលោកសដេះក៏បាននាំលោកតាក្រមង៉យទៅកាន់ព្រះរាជបណ្ណាល័យក្រុងភ្នំពេញក្រោយមកត្រូវបានប្តូរទៅជាឈ្មោះវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតវិញដើម្បីទៅជួបជាមួយអ្នកស្រីស៊ុយសានកាប៉ូលេសដែលជាអ្នកគ្រប់គ្រងព្រះរាជបណ្ណាល័យនេះគ្រានោះអ្នកស្រីកាប៉ូលេសក៏បានចាត់ឲ្យរៀបចំកន្លែងជូនលោកតាក្រមង៉យដើម្បីធ្វើការសម្ដែងសិល្បៈទាំងអ្នកស្រីជនជាតិបារាំងម្នាក់នេះក៏ដូចជាមន្ត្រីទាំងឡាយដែលធ្វើការនៅទីនោះមានសេចក្តីពេញចិត្តជាអណ័យចំពោះសំនួនវោហាស្ដាប់របស់លោកតាក្រមង៉យទើបអ្នកស្រីកាប៉ូលេសបានសុំឲ្យលោកតាង៉យច្រៀងម្ដងទៀតតែមួយមួយដើម្បីឲ្យមន្ត្រីនៅទីនោះអាចកត់ចម្លងរាល់ពាក្យសម្ដីរបស់លោកតាបានជាកិច្ចតបស្នងវិញអ្នកស្រីកាប៉ូលេស
ក៏បានជូនប្រាក់មួយរៀលដល់លោកតាង៉ុយផងដែរមរណភាពរបស់លោកតាក្រមង៉ុយលោកតាក្រមង៉ុយបានទទួលអនិច្ចកម្មនៅថ្ងៃសុក្រ6កើតខែមករាពុទ្ធសករាជ2479គ្រិស្តសករាជ1936ក្នុងជំនុំអាយុ71ឆ្នាំដោយរោគទល់លាមកមរណភាពរបស់លោកតាគឺជាការបាត់បង់កវីដ៏ឆ្នាំមួយរូបរបស់កម្ពុជាដែលមនុស្សផងទូទៅរមែងតែងតែគោរពរាប់អានលោកតាប្រដូចជាឪពុកឬក៏ជាតាបង្កើតរបស់ខ្លួនស្នាដៃនិពន្ធរបស់លោកតាក្រមង៉ុយយោងតាមការសិក្សាស្រាវជ្រាវកន្លងមកគេរកឃើញអត្ថបទជាស្នាដៃតែងនិពន្ធរបស់លោកតាចំនួន6ច្បាប់គឺច្បាប់លបាក់ថ្មីច្បាប់កេការថ្មីសក្តិរំលឹកដាស់តឿនពាក្យការប្រដៅជន់ប្រស្រីបណ្ដាំក្រមង៉ុយច្បាប់លបាក់សងក្រៅពីស្នាដៃទាំង6ខាងលើនេះនៅមានស្នាដៃដទៃទៀតដែលគេរកមិនឃើញឯកសារសរសេរហើយដែលអ្នកស្រាវជ្រាវមុនបានចាត់ទុកថាជាស្នាដៃរបស់អ្នកព្រះភិរមភាសាអ៊ូហាងយដែរគឺមានចម្រៀងស្ដីពីការប្រែប្រួលនៃស្រុកទេសត្រៃលក្ខចម្រៀងស្រីប្រុសនិងកតញ្ញូកតវេទីជាដើមកាប់ខ្លងមួយចំនួននៃស្នាដៃរបស់លោកតាក្រមង៉ុយនាងខ្ញុំសូមលើកយកនៅចំណុចខ្លះនៃកាប់ខ្លងមួយចំនួនដែលជាស្នាដៃរបស់លោកតាក្រមង៉ុយដែលបានបន្សល់ទុកដល់ពេលបច្ចុប្បន្នច្បាប់លបាក់ថ្មីត្បិតមនុស្សឥឡូវយកខុសជាត្រូវយកឈ្គួតធ្វើជាអំពើអាក្រក់លាក់លក់លីលាប្រហើនពៀនពៀអាំងមីសអាំងប្រាក់អាំងព្រើអាំងប្រាច់អាំងកោងអាំងកាច់អាំងកាប់អាំងចាក់អាំងជើងអាំងដៃអាំងវាយអាំងធាក់អាំងគុកច្រវាក់អាំងម៉ាស៊ីនកាត់កអាំងសុទ្ធតែខុសកូនអើយចាំចុះអាំងនោះមិនល្អអ្នកគិតអល្អិតបាត់ស្រុកលោកក្រប្រមាណដំណរតទៀតទៅមុខច្បាប់កេកាថ្មីកូនអើយពាក្យឪពុកជាទំនុកទំនើបថ្មីអានិស្រ័យរាយបាលីឪពុកស្ដីឲ្យកូនស្ដាប់គួស្ដាយគេម៉ែឪកិរិយាត្រូវឲ្យខំត្រាប់កិរិយាណាខុសច្បាប់គួក្រឡាប់ក្រឡាស់ចោលម្ដាយឪពុកនឹងកូនបីដូចខ្លួននឹងស្រមោឃើញខុសកុំដេញដោកុំថ្កោលទោសអ្នកមានគុណល្ងងខ្លៅត្រូវតែសួរពាក្យឲ្យគួកុំឲ្យសុនយកពាក្យផ្អែមជាមុនទុនលំទូនអន់ប្រតិបត្តិតួឪម៉ែស្លូតកាចគួតែខ្លាចដោយមហាក្សត្រម្ដាយជេរពីបេម៉ាត់គួតែស្ងាត់ស្ងៀមឲ្យឈឹងប្រដៅត្រូវតែស្ដាប់យកតម្រាប់កុំទៅតឹងមនុស្សម្នាចចេះរឹងនិងហើយហើកូនសេះកម្មធัวអាចចេះតែភ្លេចជេរប្រតិចចេះតែចាំឪពុកពុទ្ធស្ដាំអកសលកម្មទៀងទៅឆ្វេងការប្រដៅជន់ប្រស្រីមកកើតជាមនុស្សស្ថានកណ្ដាមិនរៀងមិនចាដល់តិចតួចប្រពន្ធកូនគេនៅតែលួចសัตว์ធំសัตว์តូចរត់សម្លាប់ស្រារត់តែផឹកឲ្យស្រវឹងគុណទោសមិនដឹងប្រឹងចាក់កាប់ស្រែកឃ្លានបំពានធ្វើលើច្បាប់មិនស្ដាប់ពុទ្ធដីកាព្រះអង្គផ្ដាំពិតមែនជាមិនលឺព្រះអោព្រះសង្ឃទ្រង់ប្រោសឲ្យសើ5ទទួលរំពេចភ្លេចមិនចាំប្រព្រឹត្តសាងកម្មមិនព្រមលែងកាត់មកពុយពងពេញជាមនុស្សសក្តីត្រូវខុសចាំជាស្ដែងសម្លាប់រោគសัตว์ឥតគិតក្រែងបំពេញរោគឯងឲ្យធំធាត់សម្លាប់មិនថាសัตว์ឈ្មោះញីយកសាច់មកស៊ីឲ្យឆ្ងាញ់មាត់ទទួលសើភ្លើធ្វើឲ្យភ្លាត់លក់សัตว์ឲ្យប្រត់មេប្រត់កូន